ពួកខ្ញុំកំពុងលេងដែរហើយលេងពួកខ្ញុំអីមកលេងនេះអូអត់លេងនេះអ្នកអរគុណនឹងខាងការលេងដែរវាខ្ជាក់ខ្ជាយពេលវេលាច្រើនដល់ខ្លួនយើងហើយលេងទៅមើលក្រុមខាងនោះមើលម៉ាំទំនេរម៉ាំទំនេរក៏គេស្វាគមន៍បានតែអ្នកអរគុណបែរទៅយកទៅទំនេរមកអង្គុយលេងដែរធ្វើឲ្យមានផលសំខាន់ប៉ះពាល់ដល់ក្រុមអ្នកស្វាគមន៍ខ្លួនមែនហើយខ្ញុំគាំទ្រសេចក្ដីរបស់មិនខាងនោះការសិក្សាក៏ជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ពួកយើងមិនទាន់ដឹងពីរបៀបចូលប្រើប្រាស់សាលាឌីជីថលនៅឡើយទេតាមមិត្តរបស់គ្នាអាចបង្ហាញពួកយើងបានអត់បច្ចុប្បន្នឥឡូវពួកយើងមិនតាមខ្ញុំមកពួកយើងទេតាមមិត្តរបស់គ្នាខ្ញុំនឹងបង្ហាញពីវិធីចូលសាលាឌីជីថលដំបូងយើងចូល Google Chrome ហើយវាអក្សរសាលាឌីជីថលឬជាអក្សរអង់គ្លេសsala.moy.gov.ka សាលាឌីជីថលមានដូចជាសាលារៀនមេរៀនបណ្ណាល័យអត្ថបទនិងបង្កើតមានន័យថាយើងអាចបង្កើតវេទិកាជាខ្លួនឯងបានដំបូងយើងអាចចូលមើលមេរៀនចា៎នៅក្នុងមេរៀនក្រសួងអប់រំបានបង្កើតនៅមេរៀននិងបណ្ដាបញ្ចូលមេរៀនជាច្រើនដើម្បីឲ្យសិស្សានុសិស្សទាំងអស់ស្វែងសិក្សាដោយខ្លួនឯងបានយើងអាចចូលមើលនៅក្នុងបណ្ណាល័យដែលក្រសួងអប់រំបានបញ្ចូលនៅមេរៀនជាច្រើនផងដែរនេះឯងនៅក្នុងសាលារៀនមានដូចជាសាលាវិទ្យាល័យភូមិវិទ្យាដើមដែលមានសមាជិក213នាក់ខ្ញុំលើកទឹកចិត្តឲ្យមិត្តទាំងអស់គ្នាចូលសាលាឌីជីថលទាំងអស់គ្នា